អាយដាមទេសរដ្ឋមន្ត្រីគុណគីមចុះពិនិត្យស្ថានភាពចំនួនទឹកភ្លៀងនៅខេត្តកំពង់ធំសិប្បកម្មសាប៊ូសិទ្ធិធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតអាយដាមទេសរដ្ឋមន្ត្រីគុណគីមអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយចុះពិនិត្យស្ថានភាពចំនួនទឹកភ្លៀងនិងផលប៉ះពាល់ដំណាំស្រូវរបស់ប្រជាពលរដ្ឋដោយផ្ទាល់នៅក្នុងឃុំថ្នោតជ្រុំស្រុកបារាយនិងឃុំស្រឡៅស្រុកតាំ
ដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ